앉고 있죠. 앙 이제 요래 바깥에 또 김나가 이제 티 삼나가 능 보다 비디오 가진 데 담당 하 비냐 담비 미 오카 또 가 땅 스누 데 다오 주부 사사이 룸 니 솜 쯔이 바 솜 그룹 사기 트마이 보 르 버티엔 솜 그룹 앙 님 레 능 앙 삼나가 데 무 너 페니 ខ្ញុំ솜 번토 스누 테 띠엣 수 룩 랭 쳬앙 룩 랭 쳬앙ខ្ញុំសូមបន្តសំណួរមួយចំនួនទៀតមុននឹងខ្ញុំទៅវេទិកាជូនទៅសហការីរបស់ខ្ញុំសពមិញលោកបានបញ្ជាក់ថាលោកបានទទួលការបណ្ដុំបណ្ដាលឬក៏ការអប់រំក្នុងវគ្គនយោបាយឬវគ្គអប់រំនៅក្នុងរបបខ្មែរក្រហមសូមលោកជួយបញ្ជាក់ថាតើការអប់រំនៅពេលនោះលោកបានទទួលនៅចំណេះដឹងឬការយល់ដឹងអ្វីខ្លះពីវគ្គអប់រំនោះបាទវគ្គអប់រំនោះខ្ញុំមិនមែនជាវគ្គធំដុំទេគឺប្រជុំផ្សព្វផ្សាយរវាងតាមក្រុមប្រឹមនីមួយៗតាមក្រុមមិនជាវគ្គឯធំដុំទេអរគុណតើក្នុងវគ្គនោះគេបានប្រាប់លោកបញ្យល់ប្រាប់លោកអំពីខ្លឹមសារអ្វីខ្លះគាត់ជាមិនចាំទៅយូរហើយនឹងមិនអត់ចាំទេបាទសំណួរមួយទៀតសំសួរថានៅពេលដែលលោកនៅក្នុងរបបខ្មែរក្រហមនោះថាជាលោកបានឮពាក្យដែលកម្មាភិបាលខ្មែរក្រហមធ្លាប់បានប្រើពាក្យដូចជាពួកមូលធននិយមពួកសក្តិភូមិពួកកហបដីពួកចក្រពត្តិនិយមឬក៏ពួកបញ្ញវន្តដែលពាក្យទាំងអស់នេះតើលោកធ្លាប់បានឮផ្ទាល់នឹងកជានៅក្នុងពេលដែលលោករស់នៅក្នុងតំបន់ដែលលោករស់នៅនោះដែរឬទេបាទជាទៅបលនេះគឺខ្ញុំបានឮដោយគាត់សំណួរនេះគឺធ្លាប់បានឮប៉ុន្តែគេនិយាយអប់រំណែនាំឮបាទតើពាក្យទាំងអស់នេះកម្មាភិបាលខ្មែរក្រហមបានប្រើពាក្យនេះពញ្ញុលលោកពញ្ញុលប្រជាជនដតីទៀតក្នុងន័យយ៉ាងដូចម្ដេចតើប្រាប់អត្ថន័យនឹងក្នុងន័យយ៉ាងដូចម្ដេចសូមលោកជាបញ្ជាក់អំពីអត្ថន័យដែលកម្មាភិបាលខ្មែរក្រហមបានប្រើប្រាស់ពាក្យនេះនៅក្នុងសម័យកាលនោះមិនដឹងខ្ញុំអត់ចាំទេអានឹងវានឹងខ្ញុំចាំអរគុណឥឡូវនេះខ្ញុំសូមសួរសំណួរលោកនៅក្នុងឆ្នាំ1976តទៅទៅនឹងការចេញដំណើរស្ពោះទៅទីក្រុងភ្នំពេញនឹងការធ្វើការងារនៅក12បាទតើលោកបានវិលត្រឡប់ចូលមកនៅក្នុងក12ធ្វើការងារក្នុងក12ហ្នឹងនៅពីណាហើយពីឆ្នាំណាដល់ឆ្នាំណាបាទបាទនៅចូលធ្វើការងារនៅខរ12ហ្នឹងតាំងពីឆ្នាំ1976ប៉ុន្តែខែឆ្នាំខ្ញុំអត់ចាំទេអរគុណតើនៅក្នុងកោ12ហ្នឹងលោកធ្វើកិច្ចការអ្វីខ្លះគេបានប្រើលោកឲ្យធ្វើកិច្ចការអ្វីខ្លះកាលហ្នឹងខ្ញុំនៅកុមារគឺបោសសម្អាតផ្ទះសំបែងពេលចង់ទៅនៅផ្ទះណាទៅបោសសម្អាតលាងបាទតើលោកអាចបញ្យល់បានទេថាតើក12ហ្នឹងគេបង្កើតឡើងក្នុងគោលដៅអ្វីតើក្នុងក12ហ្នឹងលោកមើលឃើញថាគេធ្វើសកម្មភាពអ្វីខ្លះនៅក្នុងក12ទាំងមូលហ្នឹងក12ហ្នឹងខ្ញុំអត់ដឹងយ៉ាងម៉េចដែរប៉ុន្តែគេឃើញថាអ្នកធំធំគេបើកឡានអ្នកតូចតូចក៏មកអញ្ចឹងគឺគេបើកឡានតាណាមិនដឹងបើកឡានមានគ្នាបើកឡានច្រើនអញ្ចឹងទៅគេចាត់ចែងទៅនោះខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំនៅទូកម៉ានឹងខ្ញុំនៅបោសសម្អាតផ្ទះបាទតើនៅក្នុងក12ហ្នឹងលោកឃើញកុមារឬក៏មានយុវជន
ឬក៏មនុស្សចាស់នៅក្នុងក12ហ្នឹងគេធ្វើសកម្មភាពអ្វីខ្លះតើគេធ្វើការងារអ្វីខ្លះនៅក្នុងក12ហ្នឹងក្រៅពីរូបលោកហើយលោកមើលឃើញមានយុវជនឬក៏មនុស្សចាស់នៅក្នុងក12តើគេធ្វើអ្វីខ្លះនៅក្នុងនោះនៅក្នុងពេលនោះបាទបើគេបើកឡានបើកបោចេញអគុណតើក12ហ្នឹងលោកអាចបញ្ជាក់ជូនអង្គសំណាកាបាននេះថាមានរចនាសម្ព័ន្ធយ៉ាងដូចម្ដេចតើក12ហ្នឹងមានប្រធានអនុប្រធានឬក៏បែងចែកជាផ្នែកអ្វីខ្លះនៅក្នុងក12ហ្នឹងបាទប្រធានឬអនុប្រធានខ្ញុំអត់ដឹងដែរពួកខ្ញុំនៅកុមារឬកុមារដឹងតែគេឲ្យគេដល់អត់ដឹងទាំងអស់តែសម័យនោះគឺមានតែគេប្រជុំកុមារមកប្រជុំកុមារឲ្យធ្វើអីព្រឹកឡើងដាក់ផែនការធ្វើអីទៅធ្វើការតើលោកស្គាល់តាមៀលទេបាទតាមៀលលោកស្គាល់តើតាមៀលជាណាតាមៀលនឹងស្គាល់គេថាប្រធានទីគេថាប្រធានទីតាមៀលតើគាត់ជាប្រធានទីក12ឬក៏ប្រធានទីណាតំមានប្រធានទីក12ហ្នឹងចុះអនុប្រធានក12តើអ្នកណាគេទៅឬក៏មានបុគ្គលប្រមាណអ្នកដែលជាអនុប្រធានក12តើក12មានអនុប្រធានប្រមាណអ្នកហើយមានឈ្មោះអ្វីខ្លះតើលោកអាចរៀបរាប់បានទេបាទខ្ញុំអត់ដឹងទេរនុប្រធានអីអត់ដឹងទាំងអស់ហ្នឹងអរគុណតើលោកស្គាល់កម្មាភិបាលឈ្មោះសឿនសរឿនឈ្មោះសរឿននេះបាទកម្មាភិបាលឈ្មោះសរឿនហើយនៅឈ្មោះយ៉ងសរឿនហើយនឹងយ៉ងតើលោកស្គាល់លោកតាពីអ្នកហ្នឹងដែរឬទេខ្ញុំអត់បានស្គាល់ទេសរឿននឹងសរឿនយ៉ងហ្នឹងក៏អត់ស្គាល់ដែរបាទអរគុណតើលោកអាចរំលឹកការចងចាំបានដែរទេថាមានរឿងអ្វីកើតឡើងចំពោះកម្មាភិបាលឈ្មោះតាមៀលបាទតើតាមៀលហ្នឹងមានរឿងអ្វីកើតឡើងចំពោះគាត់ខ្ញុំអត់ដឹងដែរហ្នឹងរឿងទីមួយខ្ញុំនៅកុមារបាទទី2ទៀតខ្ញុំក៏មិនបានដឹងរឿងអីដែរហ្នឹងដែរបាទលោកអាចរំលឹកអំពីព្រឹត្តិការណ៍ដែលកើតឡើងឆ្នាំ1978តើលោកអាចបញ្ជាក់ជូនអង្គសន្និការបានដែរទេថាតើកម្មាភិបាលណាខ្លះដែលបានបាត់ខ្លួននៅក្នុងឆ្នាំ1978លោកអាចចងចាំឬក៏អ្នកដឹកនាំណាខ្លះដែលលោកនៅក្បែរឬក៏ស្គាល់ច្បាស់ហើយបានបាត់ខ្លួននៅក្នុងឆ្នាំ1978ដូចជាអត់មានស្គាល់ណាខ្ញុំមិនស្គាល់ទេបាទលោកឈៀងខ្ញុំសូមរំលឹកអំពីចម្លើយរបស់លោកប្រធានខ្ញុំសូមអនុញ្ញាតអានជូននៅខ្លឹមសារនៃការឆ្លើយរបស់គាត់នៅក្នុងកំណត់ចម្លើយដែលគាត់បានឆ្លើយជាមួយនឹងមន្ត្រីស៊ើបអង្កេតនៅក្នុងការឡាយសហគមន៍ស៊ើបអង្កេតឯកសារដដែលដូចជាឯកសារដែលមេធាវីកាពីក្តីបានលើកឡើងដែរបាទខ្ញុំសូមអនុញ្ញាតលោកធានលោកហាញពីលេខ EON ផងលេខដដែលក៏បញ្ជាក់ផងដែរដើម្បីជាបតិចរិកលោកប្រធានអរគុណលោកប្រធានឯកសារនេះគឺ E3/385ដែលមានលេខ EON ជ
ាភាសាបារាំង007 02 543 PON ជាភាសាអង់គ្លេស003 60 12 7 PON ជាភាសាខ្មែរ003 35 72 10នៅក្នុងឯកសារនេះគាត់បានឆ្លើយថាគេបញ្ជូនខ្ញុំទៅមន្ទីរក12ហើយគេឲ្យខ្ញុំបោសសម្អាតខ្ញុំដឹងថាកន្លែងនោះជាមន្ទីរក12ដោយសារអ្នកមុនប្រាប់ថានេះជាមន្ទីរក12តាមៀលជាប្រធានមន្ទីរក12តាមៀលក្រោយមកត្រូវគេចាប់យកទៅសម្លាប់បាត់នៅក្នុងឆ្នាំ1978ខ្ញុំឮគេនិយាយខ្ញុំនៅមន្ទីរក12ពីឆ្នាំ1976ដល់ឆ្នាំ1978ពេលខ្ញុំនៅមន្ទីរក12គេឲ្យខ្ញុំដើរតាមឡានដែលមានអ្នកមុនបើកដើម្បីរៀនបើកបាទនេះគឺជាចម្លើយរបស់លោកតាមេរិតិបាទបាទចម្លើយនេះគឺចម្លើយខ្ញុំឆ្លើយប៉ុន្តែដែលអលឺថាតាមៀលដែលគេចាប់ខ្លួនហ្នឹងក្រោយពីខ្ញុំទៅនៅទៅបើកឡានឲ្យលោកខៀវសំផនទៅបានឮគេនិយាយតតគ្នាទេខ្ញុំចេញទៅបាទអរគុណចំពោះលោកសារឿនតើលោកអាចរំលឹកបានអំពីការដែលមានរឿងអ្វីកើតឡើងចំពោះលោកសារឿនដែរទេនៅក្នុងសម័យកាលនោះខ្ញុំដូចជាអត់ចាំលោកសរឿនទេជិះចុះលោកស្គាល់លោកតូនទេបាទលោកតូនគឺជាណាលោកតូនខ្ញុំចាំមិនបាននេះទាំងតូនណាព្រោះអត់អរគុណចូលឈ្មោះភីឯងលោកចាំទេឈ្មោះភីនៅក12តើភីជាណាបាទខ្ញុំអត់មានចាំមកឈ្មោះភីខ្ញុំអត់ដឹងស្គាល់ដែរចូលលោកស្គាល់ឈ្មោះសុតទេបាទតើសុតហ្នឹងជាតាណាបាទបាទលោកសុតហ្នឹងស្គាល់គាត់តែងដឹកនាំខ្ញុំទៅណាមកណាបោះសម្អាតអីគាត់ប្រាប់ខ្ញុំដឹកនាំខ្ញុំទៅជួយមើលថែបោះហើយគាត់ដឹងគាត់តាណាទៀតបាទដល់ហើយគាត់តើលោកសុតគាត់ជាអ្នកបើកឡានឬក៏មិនមែនជាអ្នកបើកឡានដោយរូបលោកទេគាត់បើកឡានទេតែប៉ុន្តែគាត់ប្រាប់ខ្ញុំឲ្យធ្វើកាលពីខ្ញុំនៅកូម៉ាក្រោយមកគាត់សួរចុះឡើងចុះឡើងខ្ញុំនឹងឆ្លើយមុនឬឆ្លើយក្រោយខ្ញុំនឹងសួរថាពេលក្រោយឬពេលមុនមុនខ្ញុំដែលមុននឹងបើកឡានខ្ញុំបោះសម្អាតដល់អញ្ចឹងក្រោយមកបានខ្ញុំចេះបើកឡានទៅដើរតាមគេចេះបើកឡានទៅអាហ្នឹងបានវាបញ្ជាក់ថាសួរពេលមុនឬសួរពេលក្រោយបើអញ្ចឹងខ្ញុំនឹងឆ្លើយណាច្បុកច្បល់អត់ដឹងអីអរគុណគឺខ្ញុំចង់ដឹងអំពីក្រោយមកថាតើលោកសុតហ្នឹងគាត់មានទួនាទីជាអ្នកបើកឡានទៀតឬក៏មិនមែនតើគាត់ទទួលភារកិច្ចបើកឡានឬក៏អត់ទេសុតហ្នឹងគាត់បើកឡានអរគុណអរគុណច្រើនតើលោកសុតបើកឡានឲ្យលោកណាដែរបាទតាមខ្ញុំឃើញគាត់បើកគាត់បើកឲ្យលោកនួនជាក្រោយមកនេះសំណួរមួយទៀតខ្ញុំសូមសួរលោកដែរថាក្នុងនាមលោកជាអ្នកបើកបေါ်ឡានតើលោកបើកបေါ်ឡានឲ្យលោកធ្វើជាអង្គរៈការពារលោកដែលលោកបើកឡានជូនគាត់ហ្នឹងឬក៏គ្រាន់តែមានមុខងារជាអ្នកបើកឡានតែប៉ុណ្ណោះហើយមានអង្គរៈផ្សេងទៀតឬក៏បើកឡានផងហើយដើរតួជាអង្គរៈការពារគាត់ផង
បាទសំណួរនេះគឺអ្នកដែលបើកឡានគឺបើកឡានផ្សេងអ្នកដែលអ្នកការពារនឹងការពារផ្សេងពុំមិនមែនច្រឡុកច្រឡំនេះទេគឺបាទអរគុណច្រើនឥឡូវខ្ញុំសូមឆ្លងទៅព្រឹត្តិការណ៍មួយទៀតគឺខែមេសាឆ្នាំ1978ខែមេសាឆ្នាំ1978គឺចង់ដឹងអំពីការស្នាក់នៅក13និងការងារជាអ្នកបើកបរឡានរបស់លោកជួនលោកខៀវសំផនលោកធ្លាប់បានជម្រាបជូនអង្គសំណាក់ការឲ្យថាលោកជាអ្នកបើកបរឡានជួនលោកខៀវសំផនតើការបើកបរឡាននេះបើកជាអចិន្ត្រៃយ៍រហូតឬក៏បើកមានការដាច់ដាច់ទៅពីណាហើយបើកដល់ដំណាក់កាលណាដែលលោកឈប់បើកបរឡានជួនលោកខៀវសំផនពេលខ្ញុំមកបើកបរឡានលោកខៀវសំផននោះខ្ញុំបើករហូតអត់មានរហូតដល់79ដល់ឆ្នាំ1979អរគុណនៅពេលដែលលោកបើកបរឡានជួនលោកខៀវសំផនតើលោកខៀវសំផនបាននិយាយប្រាប់លោកអ្វីខ្លះអំពីព្រឹត្តិការណ៍ផ្សេងផ្សេងឬក៏លោកធ្លាប់សួរទៅលោកខៀវសំផនតើលោកខៀវសំផនបានឆ្លើយអ្វីខ្លះទៅលោកដែរទេលោកមានចងចាំអំពីអ្វីដែលគាត់បាននិយាយជំរាបជូនលោកដែរទេនៅក្នុងពេលនោះដូចជាមិនដែលនិយាយអីផងថាធម្មតាគឺគាត់ទៅបើកឡានជូនក៏ប្រាប់ទៅណាមកណាប្រាប់ទៅតាមប្រាប់ទៅនេះមកនេះប៉ុណ្្នឹងហើយគាត់មិនដែលនិយាយអរគុណតើការបើកឡានជូនលោកខៀវសំផននេះលោកឧស្សាហ៍ជួបលោកនួនជាដែរទេតើគាត់មានបានឲ្យលោកជួនទៅជួបលោកនាងជានៅផ្ទះគាត់ឬក៏ទៅជួបលោកនាងជានៅកន្លែងណាលោកនួនជានៅកន្លែងណាដែរទេឬក៏ជួបជាមួយមេដឹកនាំខ្មែរក្រហមណាផ្សេងទៀតដែរទេហើយលោកមានបានលឺគាត់និយាយអ្វីខ្លះដែរទេនៅពេលនោះដូចសំណួរនេះគឺខ្ញុំខ្ញុំឆ្លើយថាដែលខ្ញុំជាអ្នកតកងឡានមិនដឹងជាជួបអ្នកណាអ្នកណាទេប៉ុន្តែគាត់ទៅជួបបើសិនជាស្គាល់ខាងតកងឡានគេផ្សេងនោះដូចជានួនជាអីគាត់អាចទៅជួបគ្នាខ្ញុំបើឃើញតកងឡានបានខ្ញុំស្គាល់គ្នាបើថាអត់ដឹងក៏អត់ដឹងទៅជួបគាត់ជួបនៅកន្លែងផ្សេងខ្ញុំមិនបានចូលទៅទេដូចខ្ញុំបញ្ជាក់តាំងពីព្រឹកមកហើយគឺថាខ្ញុំគឺកន្លែងចូលមកនៅកន្លែងបើសិនជាដូចជាកន្លែងនេះនៅខាងក្រៅនោះក្រៅខ្លងវានោះខ្ញុំមានសិទ្ធិទៅទៅក្រៅទេគឺអត់មានសិទ្ធចូលមកក្នុងទេអត់ដឹងទេបាទសូមអរគុណខ្ញុំសូមស្ទួរបន្តទៀតតើនៅពេលណាលោកត្រឡប់ចូលមកក្នុងក12វិញតើលោកវិលត្រឡប់ចូលមកក្នុងក12វិញនៅពេលណាហើយក្នុងហេតុផលអ្វីដែរសំណួរនេះខ្ញុំអត់យល់ទេត្រឡប់ចូលកោ12ត្រឡប់ពីណាមកណាទៅអរគុណខ្ញុំចង់បញ្ជាក់ថានៅក្រោយខែមេសាឆ្នាំ1978តើលោកធ្វើការនៅកន្លែងណាក្រោយខែមេសាឆ្នាំ1978តើលោកនៅក្នុងកោ12ឬក៏លោកចល័តទៅកន្លែងផ្សេងនេះខ្ញុំនិយាយចេះបានតែគាត់យល់ព្រោះថានេះវាវែងឆ្ងាយតិចខ្ញុំឆ្នាំ1976ខ្ញុំចូលមកខ្ញុំនៅសាលាបច្ចេកទេសចេញពីសាលាបច្ចេកទេសខ្មែរសូវៀតហ្នឹងទៅនៅក12នៅកងកុមារក្រោយពីខ្ញុំបានរៀនបើកបរឡានចេះទៅបានគេឲ្យទៅនៅមន្ទីរក3វាជាដាច់ពីគ្នាពីក្រោយពីខែមេសាមកហ្នឹងខែមេសាឆ្នាំ1978នេះបានខ្ញុំបានចេញពីក12ទៅបើកឡានឲ្យលោកខៀវសំផនហ្នឹងគាត់ឲ្យបែកលោកខៀវសំផនតទៅពេលរត់ដល់ឡើងភ្នំឆ្នាំ79ខែហ្នឹងខែដូចជាខែ
បណ្ដឹងជាខែ3ឬខែ4ហ្នឹងឯងតែនឹងខ្ញុំចាំមិនច្បាស់ទេប៉ុន្តែរវាងខែ3ខែ4ហ្នឹងចប់បាទសូមអរគុណនៅកោ12នៅពេលក្រោយពេលដែលគេចាប់តាមៀលចេញពីកោ12ទៅតើលោកបានសង្កេតឃើញថាមានព្រឹត្តិការណ៍អ្វីកើតឡើងនៅក្នុងកោ12នោះបាទរឿងគេចាប់តាមៀលខ្ញុំអត់ដឹងទេខ្ញុំទៅទៅនៅក3ទៅនៅជាមួយលោកឃីសំផនបាត់ទៅហើយពួកគេចាប់ខ្ញុំអត់ដឹងទេប៉ុន្តែក្រោយមកលឺតំណឹងគេនិយាយតតគ្នាទេអរគុណសូមសួរបន្តទៀតនៅពេលដែលលោកឃីសំផនអវត្តមាននៅក្នុងប្រទេសឬក៏អវត្តមាននៅទីក្រុងភ្នំពេញតើលោកធ្វើកិច្ចការអ្វីហើយធ្វើកិច្ចការនឹងជាមួយនរណានៅកន្លែងណាខ្ញុំចង់និយាយថានៅពេលដែលលោកខេសំផនអវត្តមានក្នុងប្រទេសគាត់ជានៅក្រៅប្រទេសឬក៏គាត់អវត្តមាននៅទីក្រុងភ្នំពេញអញ្ចឹងនៅពេលនោះគាត់លោកអត់អាចទៅបើកឡានជូនគាត់បានពីព្រោះគាត់អត់នៅអញ្ចឹងនៅពេលនោះថាតើលោកធ្វើកិច្ចការអ្វីហើយធ្វើកិច្ចការនឹងនៅកន្លែងណាធ្វើអ្វីជាមួយនឹងអ្នកណាបាទសំលោកជាបច្ចៈតាំងពីខ្ញុំទៅរស់នៅមួយគាត់នោះតាំងពីហ្នឹងដូចអត់ដែលគឺគាត់អត់មានទៅបរទេសផងគឺខ្ញុំរស់នៅគាត់នៅរហូតអត់ដែលទៅបរទេសទៅឆ្នាំតាំងពី78រហូតដល់79ប៉ុន្តែក្រោយ79មកខ្ញុំអត់ដឹងឯហ្នឹងព្រោះហើយបើរស់នៅបើសិនជានៅកន្លែងហ្នឹងគេឲ្យដាំតកួនដាំអីចិត្តផ្ទះហ្នឹងតែពេលត្រូវគាត់ហៅទៅណាហៅនៅចិត្តនោះធ្វើកន្លែងដាំតកួនដាំបន្លែតិចតួចបាទអរគុណសូមលោកជាបច្ចៈមួយទៀតនៅពេលដែលមានគណៈប្រតិភូបរទេសមកទស្សនកិច្ចនៅប្រទេសកម្ពុជានៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនៅពេលនោះនៅពេលនោះតើលោកខេសំផនជាញឹកញាប់បានទទួលគណៈប្រតិភូនោះឬក៏មានអ្នកផ្សេងហើយបើសិនជាគាត់ទៅទទួលគណៈប្រតិភូបរទេសតើលោកជួនដំណើរគាត់ទៅជាញឹកញាប់ឬក៏មានអ្នកផ្សេងទៀតជាអ្នកបើកឡានជួនគាត់បាទសាក់សែងមកតាន់ឆ្លើយតបសូមជួយលោកមេធាវីបាទសូមអរគុណលោកប្រធានខ្ញុំយល់ថាសំណួរចុងក្រោយរបស់តំណាងសាភិញ្ញាណជាសំណួរច្រំដែលដោយសារសាក់សែងបានឆ្លើយរួចហើយថានៅពេលដែលសាក់សែងមកបើកឡានឲ្យលោកឃីសំផនគឺមានតែគាត់ម្នាក់ទេដែលអ្នកបើកឡានឲ្យគាត់នោះដូច្នេះចម្លើយនេះគឺបានឆ្លើយរួចហើយបាទសូមអរគុណលោកប្រធានខ្ញុំក្រោយនេះខ្ញុំចង់បញ្ជាក់អំពីពេលដែលមានគណៈទស្សនកិច្ចរបស់គណៈបដិភូបពិបរទេសមកក្នុងរបបកម្ពុជាបតីដើម្បីទស្សនកិច្ចនៅកន្លែងណាមួយតើលោកខេសំផនមានដូរអ្នកបើកបរឡានជូនគាត់ដែរទេពីព្រោះចង់ដឹងថាតើគាត់នឹងបើកឡានជូនលោកខេសំផនគ្រប់សកម្មភាពសំខាន់សំខាន់ឬក៏មានអ្នកផ្សេងនៃចំនួនគាត់ខ្ញុំប្រចង់ដឹងប៉ុណ្្នឹងបាទពីព្រោះនៅក្នុងឯកសារនេះបានបង្ហាញថាពេលនោះមានអ្នកផ្សេងទៀតបើកឡានអរគុណបាទបាទសេចក្តីជំទាស់មិនមានមូលដ្ឋានសមស្របទេនៅដែលជំទាស់មានប្រសិទ្ធភាពសាក់សៃឆ្លើយតបទៅនឹងសំណួរដែលសួរចុងក្រោយដោយមេធាវីដោយតំណាងថាប្រញ្ញាម៉ាញ់មិញនេះបាទខ្ញុំសូមឆ្លើយនឹងសំណួរនេះគឺក្រោយពីខ្ញុំទៅនៅនឹងក3នឹងគឺគ្មានអ្នកណាបើកទៀតមានអ្នកណាបើកឡានជូនគាត់ទៀតទេប៉ុន្តែចំណែកដែលខ្ញុំទៅនៅរហូតហ្នឹងគឺតាំងពីខែមេសាខែមេសាខែមេសាហ្នឹងខែមេសា1978ហ្នឹង79ហ្នឹងគឺគាត់ដូចអត់មានដែលទទួលភ្ញៀវបរទេសទេទទួលភ្ញៀវធំធំដែលមានទេដូចជាប្រធានាធិបតីឯជំនាន់មុនកាលហ្នឹងខ្ញុំអត់ទាន់ទៅបើកឡានជូនគាត់ទេមានអ្នកផ្សេងខ្ញុំអត់ស្គាល់គេទេប៉ុន្តែខ្ញុំឮក្នុងវត្ថុកាលហ្នឹងគេចាក់វត្ថុតាមផ្លូវតាមអីគេដាក់វត្ថុតាមចឹងជាលឺតាមក្រោយនេះខ្ញុំអត់មានដែលបានជូនគាត់ទៅទទួលប្រកាសធំធំអត់ទេគាត់ក៏មិនដែលចេញទេបើសិនតែបើចេញទៅកងឡានមានតែម្នាក់ទេតែពេលណានទៅគឺមានតែម្នាក់បាទសូមអរគុណ
សំណួរមួយទៀតតើលោកស្គាល់លោកវ៉ាន់វ៉េតទេបាទវ៉ាន់វ៉េតជាអ្នកណាបាទស្គាល់ដល់កណ្ដាលឃើញស្គាល់ប៉ុន្តែវ៉ាន់វ៉េតវ៉ាន់វ៉េតហ្នឹងមានអ្នកណាទៀតទេអរគុណតើលោកវ៉ាន់វ៉េតគាត់ទទួលខុសត្រូវកិច្ចការអ្វីខ្លះគាត់កាន់មុខតំណែងជាអ្វីមួយនៅក្នុងរបបនោះដែរទេហើយគាត់ធ្វើកិច្ចការនៅកន្លែងណាបាទហើយគាត់រស់នៅកន្លែងណាខ្ញុំអត់ដឹងរស់នៅកន្លែងណាប៉ុន្តែគាត់ឈ្មោះវ៉ាន់វ៉េតហ្នឹងគឺផ្សាយក្នុងបទជួអបនយោរដ្ឋមន្ត្រីទទួលបន្ទុកខាងសេដ្ឋកិច្ចឬតែក្នុងបទជួទៅចឹងនិយាយថាប៉ុន្តែគាត់ធ្វើអីខ្ញុំអត់ដឹងទេខ្ញុំនៅបាទអរគុណតើមានរឿងអ្វីកើតឡើងលោកពីក្រោយពេលដែលមានព្រឹត្តិការណ៍មួយបានកើតឡើងចំពោះលោកវ៉ាន់វ៉េតតើលោកចងចាំឬក៏អាចបញ្ជាក់ជូនអង្គសន្និការបានដែរទេថាមានបញ្ហាអ្វីកើតឡើងចំពោះគាត់លោកវ៉ាន់វ៉េតហ្នឹងតើកម្មាភិបាលខ្មែរក្រហមដទៃទៀតបានធ្វើអ្វីចំពោះគាត់តើគាត់ទទួលរងនៅផលលំបាកអ្វីខ្លះចំពោះគាត់នៅពេលនោះបាទបាទខ្ញុំអត់ដឹងទេរឿងនេះព្រោះរឿងកម្មវិបាលព្រោះខ្ញុំឃើញថាខ្ញុំក្មេងចឹងនិយាយថាចំនួនក្មេងក៏ចាំក៏មិនចាំដល់ឥឡូវបើសិនជាធំដល់ឥឡូវក៏ចាំដែរប៉ុន្តែកាលហ្នឹងវាតូចទេអត់ចាំទេបាទសូមអរគុណខ្ញុំសូមឲ្យលោកជួយបញ្ជាក់ជូនអង្គសន្និការថាតើលោកបានធ្លាប់ជួបលោកពុលពតជួបលោកតមុកឬក៏ជួបជាមួយនឹងលោកសុនសេនដែរឬទេថាតើលោកសិនសេនលោកពុលពតតមុកធ្លាប់បានចេញចូលនៅករ៣ដែរឬទេក៣បាទតើគាត់បានមកក៣ដែរទេពុលពតតមុកសិនសេនតើគាត់បានមកក៣ដែរទេលោកបានឃើញគាត់មកដែរទេបាទហើយគាត់ចេញចូលទីនោះញឹកញាប់ដែរទេព្រោះនេះខ្ញុំដូចជាមិនដែលបានសោកឃើញផងព្រោះបើថាឲ្យជួបហ្មងអត់ជួបទេគាត់នឹកបើឃើញគាត់នឹកឃើញដល់ថាឡានគាត់ប៉ុន្តែដូចអត់ដែលឃើញចូលមកសុនសេនក៏អត់ដែលចូលមកបើវ៉ាន់វ៉េតគាត់អាចចូលមកយូរយូរម្ដងជួបលោកពុលពតក៏បានចូលមកដែរបាទលោកពុលពតអត់ដាសោកឃើញចូលមកដែរអត់ដាឃើញមកឃើញតឡានចង្កាអត់បាទសូមអរគុណដោយសារតែខ្ញុំគ្មានពេលនឹងសួរសំណួរបន្តលោកតទៀតប៉ុន្តែមិនបញ្ចប់ខ្ញុំសូមសួរសំណួរលោកតែ3សំណួរទៀតទេបាទមួយទី1គឺសូមសួរថាតើក្នុងពេលដែលលោករស់នៅក្នុងរបបខ្មែរក្រហមតើលោកនៅចងចាំនៅពាក្យសម្ដីរបស់មេដឹកនាំខ្មែរក្រហមតែក្នុងនាមលោកជាអ្នកបើកឡានឬក៏ចូលប្រជុំឬក៏រស់នៅឬក៏លើគេថានៅពេលនោះតើគេនិយាយប្រាប់លោកអ្វីខ្លះអំពីរបបខ្មែរក្រហមនឹងគឺអំពីសកម្មភាពរបស់ខ្មែរក្រហមមានរបស់ខ្មែរក្រហមនិយាយប្រាប់លោកអ្វីខ្លះខ្ញុំចង់ឲ្យលោករំលឹកការចងចាំថាតើលោកបានលើសម្ដីរបស់មេដឹកនាំខ្មែរក្រហមរូបណាដែលបាននិយាយអ្វីខ្លះពីសកម្មភាពរបស់មេដឹកនាំខ្មែរក្រហមនឹងឬគោលនយោបាយរបស់មេដឹកនាំខ្មែរក្រហមនោះតើលោកចងចាំដែរឬទេបាទព្រោះខ្ញុំដូចមិនចាំទេខ្ញុំដូចមិនកោកកាយដឹងអីផងវាមួយយ៉ាងគូនៅកុមារបាទអរគុណសំណួរទី2ខ្ញុំសូមលោកជួយបំភ្លឺបន្តិចជូនអង្គសន្និការថាពីប្រឹកមិញលោកបានបញ្ជាក់ជូនអង្គសន្និការថាលោកខៀវសំផនគឺជាមនុស្សគួរឲ្យគោរពជាមនុស្សសុភាពរាបសារនិងស្លូតត្រង់តើលោកអាយលើមូលហេតុអ្វីមូលដ្ឋានអ្វីបានជាលោកបញ្ជាក់ជូនអង្គសន្និការយ៉ាងដូចនេះសូមលោកជាអំពីហេតុអ្វីបានជាលោកបញ្ជាក់ថាលោកខៀវសំផនជាមនុស្សបែបហ្នឹងបាទបាទសំណួរនេះគឺខ្ញុំគោរពនេះចំពោះគោរពតែខ្លួនខ្ញុំមូលហេតុដែលខ្ញុំគោរពខ្ញុំធ្លាប់រស់នៅជាមួយគាត់ហើយគាត់ស្លូតបូតសុភាពរាបសារគូឲ្យគោរព
ចឹងតែខ្ញុំគោរពមូលហេតុចឹងឯងតែពួកគាត់មិនដែលឃើញសកម្មភាពអីចឹងខ្ញុំគោរពគាត់ចឹងឯងបាទអរគុណសូមសួរសម្ួរចុងក្រោយតាក្នុងពេលដែលលោករស់នៅក្នុងរបបខ្មែរក្រហមលោកគឺជាមនុស្សដែលរស់នៅជាតួអង្គឯកក្នុងរឿងហ្នឹងគឺលោករស់នៅដឹងព្រឹត្តិការណ៍ទាំងអស់បើទោះបីជាលោកនៅក្មេងផាយលោកនៅចងចាំថាតើលោកមើលឃើញថាសង្កេតឃើញថាសកម្មភាពដែលរបបខ្មែរក្រហមបានបង្កឡើងនៅពេលនោះអ្វីខ្លះដែលជាការលំបាកដែលលោកមិនពេញចិត្តឬក៏ប្រជាជនកម្ពុជាមិនពេញចិត្តចំពោះរបបខ្មែរក្រហមនៅក្នុងសម័យកាលនោះតើលោកអាចសង្កេតបច្ចៈជួនអង្គសន្តិការបានដែរទេអំពីអ្វីដែលលោកបានឃើញបានលឺដល់ផ្ទាល់កាជិះនៅក្នុងព្រឹត្តិការណ៍នោះខ្ញុំនិយាយដូចនេះមិនមែនលោកសន្និដ្ឋានទេប៉ុន្តែឲ្យលោកឃើញអ្វីថាតាមការសង្កេតឃើញចាស់ស្ដាយរបស់លោកប្រសិនជាលោកអាចបច្ចៈជួនបានបាទសាក់តៃក៏មិនទាន់ឆ្លើយតបសូមជ័យលោកមេធាវីជាតិការពារក្តីលោកខៀវសំផនបាទសូមអរគុណលោកប្រធានខ្ញុំសូមជំទាស់ចំពោះការសង្ខេបនៅសេចក្តីដើមសេចក្តីមុននឹងតាំងសំណួររបស់តំណាងសហប្រជាញាជូនចំពោះសាក់សីដែលបញ្ជាក់ថាសាក់សីរូបនេះលោកជាតួឯកនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យខ្ញុំគិតថាវាមិនមែនជារឿងត្រឹមត្រូវទេការសង្ខេបនេះហើយមិនមែនទៀតវាមិនមែនជាការសន្និដ្ឋានបែបនេះទេហើយទី2លោកបញ្ជាក់ថាសាក់សីដឹងព្រឹត្តិការណ៍ទាំងអស់កាលពីសម័យកម្ពុជាប្រជាធិបតេយ្យដូច្នេះការសរុបមួយនេះឬក៏ការសន្និដ្ឋានមួយនេះក៏ជាចំណុចមិនត្រឹមត្រូវដែរដូច្នេះខ្ញុំសូមឲ្យបញ្ជាក់ចំពោះការសួរឡើងវិញឲ្យបានត្រឹមត្រូវបើសិនជាតំណាងសាប្រញ្ញាចង់ឲ្យសាក់សីឆ្លើយនៅសំណួរនេះបាទសូមអរគុណអរគុណលោកប្រធានខ្ញុំសូមបំភ្លឺជូនលោកមេធាវីកាពីក្តីលោកខៀវសំផនបន្តិចចំណុចនេះខ្ញុំនិយាយនេះគឺក្នុងបរិបទថាលោកសាក់សីគឺជាតួឯកមានន័យថាគាត់ជាអ្នកដែលរស់នៅដោយផ្ទាល់ក្នុងព្រឹត្តិការណ៍ដែលគាត់បានមកបំភ្លឺក្នុងសវនកម្មនៅពេលនេះក្នុងនាមជាសាក់សីដែលប្រោសសេចក្តីកម្មជូនអង្គសន្និការនៅពេលនេះដូច្នេះបើគាត់មិនបានដឹងច្បាស់ទេផាយស្តតឡាការនៅថ្ងៃនេះផាជាមិនជឿគាត់ចូលរួមប្រោសសេចក្តីកម្មនៅថ្ងៃនេះទេអញ្ចឹងគឺគាត់ជាអ្នកដែលដឹងរឿងនេះពិតអញ្ចឹងយើងអាចនិយាយថាក្នុងន័យធៀបតួឯកក្នុងរឿងនេះមិនមែនតួឯកក្នុងតួអង្គនយោបាយទេមិនមែនតួអង្គនៅក្នុងសកម្មភាពដឹកនាំដាក់កម្ពុជារបស់កម្ពុជាទបដៃឬក៏បកកុំនេះកម្ពុជាទេគឺជាតួឯកមាននៃក្នុងនៃខ្ញុំទំនួលក្នុងបរិបទនេះគឺគាត់បានដឹងឮច្បាស់ក្នុងជីវិតក្នុងសកម្មភាពដែលគាត់រស់នៅក្នុងបរិបទនៃការងារទីកន្លែងដែលគាត់រស់នៅទីតាំងដែលគាត់បានឃើញផ្ទាល់អ្វីដែលគាត់បានឮដល់ផ្ទាល់ជាគឺគាត់អាចផ្ដល់ជូនអង្គសន្តិការនៅពេលនេះបានសំណួរនេះគឺមានសារៈសំខាន់ពីព្រោះគាត់បំភ្លឺគាត់អាចជួយអង្គសន្តិការបានយល់ច្បាស់អំពីអ្វីដែលបានឃើញជាពិសេសគឺគាត់ជាអ្នកបកឡានរបស់លោកខៀវសំផនអញ្ចឹងគាត់ពិតជាអាចបញ្ជាក់ជូនអង្គសហការអំពីអរិយប័ត្រអកកិរិយារបស់លោកខៀវសំផននិងមានដំណោះមួយចំនួនទៀតដូច្នេះចម្លើយចំនួននេះគឺមានសារៈសំខាន់ជូនអង្គសហការនៅពេលនេះហើយអ្វីដែលខ្ញុំនិយាយថាគាត់ដឹងព្រឹត្តិការណ៍ទាំងអស់នោះមិនមែនព្រឹត្តិការណ៍ទាំងអស់នៅក្នុងរបបកម្ពុជាតៃទេធម្មតាមនុស្សម្នាក់មិនអាចដឹងទាំងអស់បានទេមនុស្សម្នាក់អាចដឹងនៅអ្វីដែលខ្លួនអាចដឹងហើយមិនអាចដឹងនៅអ្វីដែលខ្លួនមិនអាចដឹងដូច្នេះហ៊ុននាមគាត់ជាសាក់សីគាត់អាចដឹងទាំងអស់នេះគឺដឹងក្នុងព្រឹត្តិការណ៍នៅក្នុងទីកន្លែងដែលគាត់ខ្លួននៅនិងទីកន្លែងដែលគាត់ធ្វើការនិងបរិបត្តិទាំងអស់ដែលគាត់អាចធ្វើចល័តពីកន្លែងមួយទៅកន្លែងមួយដឹងនៅអ្វីដែលគាត់អាចដឹងដូច្នេះការដឹងរបស់គាត់ពីប៉ុណ្ណាគឺអាចបង្ហាញជូនសំណាក់ការឲ្យមកជាបញ្ហាប៉ុណ្ណឹងគឺជាមូលដ្ឋានដើម្បីស្វែងរកយុត្តិធម៌និងសច្ចភាពនៅរឿងក្រោយនេះខ្ញុំគិតថាសូមលោកប្រធានមេត្តាអនុញ្ញាតឲ្យគាត់ឆ្លើយគឺជាការចាំបាច់សូមអរគុណលោកប្រធានលោកសាក់សីអាចឆ្លើយតបទៅនឹងសំណួរដែលសួរតែសំណួរចុងទី1បានហើយចំណែកសំណួរទី2សូមឲ្យវាតម្លៃទៅលើការយល់ដឹងរបស់ពលរដ្ឋខ្មែរនោះគឺជាមតិយោបល់សន្និដ្ឋានរបស់លោកសាក់សីមិនអាចឆ្លើយបានទេដូច្នេះលោកអាចលោកសាក់សីលោកឆ្លើយអាចក្នុងនាមការសង្កេតរបស់ផ្ទាល់ខ្លួនឯងបានចំពោះសង្កេតថាពលរដ្ឋខ្មែរនឹងយល់យ៉ាងម៉េចដែរនោះគឺសាក់សីមិនមែនអ្នកជំនាញទេមិនក៏បីឆ្លើយតបទៅនឹងសំណួរបែបនេះទេលោកតំណាងថាវិញ្ញាតាំងសំណួរម្ដងទៀត
ហើយមិនក៏បីប្រើទួឯកទួរងនៅក្នុងសមណការនីតិប្រើត្រឹមតែស័ក្តិសិទ្ធិខ្លួនឯងផ្ទាល់ទៅគ្រប់គ្រាន់ហើយហើយសំណួរកុំអោយពាក់ព័ន្ធទៅដល់ការសន្និដ្ឋានទោះបីលោកប្រើពាក្យសង្កេតក៏ដោយក៏ខ្លឹមសារវាគឺជាក្តីសន្និដ្ឋានគ្រាន់តែរបៀបនៃការបដូរពាក្យប៉ុណ្ណោះខ្លឹមសារគឺឲ្យវាតម្លៃទៅលើការយល់ដឹងរបស់ពលរដ្ឋខ្មែរទូទៅអំពីបញ្ហាមួយដោយឲ្យស័ក្តិសិទ្ធិនិយាយអំពីការយល់ដឹងការគិតគូរអតិសនៈរបស់ពលរដ្ឋខ្មែរទូទៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យអរគុណលោកប្រធានលោកស័ក្តិសិទ្ធិសូមលោកជួយបញ្ជាក់ជូនអង្គសន្និការឲ្យបានជ្រាបច្បាស់បើសិនមិនលោកអាចបញ្ជាក់ជូនបានអំពីការសង្កេតជាទូទៅក្នុងនាមលោកផ្ទាល់នៅអ្វីដែលលោកបានឃើញបានឮតែផ្ទាល់ភ្នែកឬក៏តរកជាតិតាប់លឺដល់តរកជាតិនៅអ្វីដែលព្រឹត្តិការណ៍កើតឡើងថាតើវាមានការលំបាកយ៉ាងណាខ្លះចំពោះរូបលោកផ្ទាល់និងចំពោះមនុស្សមួយចំនួនទៀតដែលនៅតំបន់របស់លោកនៅក្នុងរបបខ្មែរក្រហមនោះបាទបាទសំណួរនេះបើសួរសំណួរនេះខ្ញុំអាចឆ្លើយបានបើសំណួរមុនឲ្យថាសង្កេតអីដែលដឹងរឿងពីការយល់ដឹងខ្ញុំអត់យល់ដឹងដែរបើសំណួរនេះខ្ញុំថាចំពោះខ្លួនខ្ញុំដឹងតែខ្លួនឯងហើយម្យ៉ាងវ័យខ្លួនឯងក៏នៅក្មេងដែរចំនួនហ្នឹងហើយតែដឹងទៅដឹងថាដែរដូចអត់មានលំបាកអីខ្លួនឯងពេលនៅកុមារអត់មានការគៀបសង្កត់អីអត់តែអញ្ចឹងការឈឺចាប់អីក៏អត់ដែរអត់មានឈឺចាប់អីទេបើនៅស្រួលទៅហើយមិនមានឈឺចាប់អីទៀតបាទអរគុណលោកសាស្ត្រីដោយសារតែខ្ញុំមានពេលវេលាសួរលោកតទៀតខ្ញុំសូមបញ្ចប់ការសួររបស់ខ្ញុំនៅពេលនេះហើយសូមតាមអគុណចំពោះលោកដែលបានឆ្លើយសំណួររបស់ខ្ញុំហើយសង្ឃឹមថាការឆ្លើយរបស់លោកពិតជាអាចជួយរួមចំណែកក្នុងការស្វែងរកការពិតនិងយុត្តិធម៌នៅក្នុងទ្រឹងក្តីសង្គមពីរនិងសន្តិការនៅពេលនេះហើយសូមលោកប្រធានអនុញ្ញាតឲ្យខ្ញុំឆ្លើយពីនេះសូមអរគុណហើយសូមជូនវេទិកានេះជូនសហការីរបស់ខ្ញុំដើម្បីសួរជំនួសបន្តបាទសូមអរគុណលោកប្រធានMerci, bon après-midi, Monsieur le Président, Mesdames et Messieurs les juges. Bonjour à toutes les parties. Bonjour à vous, Monsieur le Témoin. J'aurai des questions à vous poser probablement jusqu'après la pause de cet après-midi. Ça dépendra bien sûr de la concision et de la précision de vos réponses. Donc, je m'appelle Vincent Duil et je représente le Bureau des Coprocureurs également. Alors, première question. Est-ce que vous aviez déjà vu Khieu Samphan avant la période où vous êtes rendu à K3? Est-ce que vous aviez vu, par exemple, Khieu Samphan à K12? Très bien, je vais revenir très rapidement sur ce qui s'est passé à K12. Vous avez parlé tout à l'heure de K1000. Et je voudrais soumettre à Monsieur le Témoin un document, c'est le document E3-858, qui porte aussi la cote IS18.56. Donc E3-858. C'est un document qui comporte une liste du personnel de K12 et que je voudrais soumettre à Monsieur le Témoin pour voir s'il peut identifier certaines personnes. Avec votre autorisation, Monsieur le Président, je demanderai également de pouvoir projeter à l'écran la page en khmer numéro 6 à l'IRN 00021158. En français, c'est la page 11 du document à 00643490. Et en anglais, la page 9 de ce même document, IRN 00391733. Oui, la cote du document
c'est E3-858. Et les pages pertinentes, c'est la sixième page du document en Khmer 000-21158. C'est la onzième page en français et la neuvième page en anglais. អញ្ញាអនុញ្ញាតមន្ត្រីរដ្ឋបាលតុលាការទទួលឯកសារជាក្រាស់ពីតំណាងថាបញ្ញាយកជូនសាកសួរវិនិច្ឆ័យVoilà, alors sous le titre Bureau K12, service de la conduite des véhicules de l'unité S71, il y a un certain nombre de noms, monsieur le témoin, dont le premier est 1000. Et on dit qu'il assume la fonction de chef du bureau K12. Est-ce qu'il s'agit bien de la personne que vous aviez identifiée tout à l'heure ? បាទទីក៏រពីតំមៀលស្គាល់តំមៀលហ្នឹងIl y a également un certain nombre d'autres noms, sept autres noms dont on a déjà parlé, mais peut-être que cela va vous rafraîchir la mémoire. Il y a Sarun qui est décrit comme chef adjoint du bureau K12. Il y a Yong au numéro 3, responsable des véhicules au service des invités. Il y aTHON, T-H-O-N, responsable de l'atelier de réparation des automobiles. Pia, qui assume la fonction de responsable du secteur d'enroulement des dynamos. Rhett, qui travaille comme chauffeur pour les invités. Keun, chargé de conduire des véhicules au service des invités. Et enfin, Aon, qui travaille comme mécanicien des véhicules à K12. Est-ce que vous avez... connu l'une de ces sept autres personnes qui figurent sur ce document. Très bien, je vais revenir sur ce document plus tard pour d'autres sections qui concernent K1 et K3. Mais je voudrais à présent vous montrer un autre document qui est le document E3-1953. C'est une liste de prisonniers interrogé le 17 mai 1978 à S21 et il y a un nom que je voudrais vous montrer sous le titre ministère S71 à la page en Khmer, c'est la page 1, monsieur le président, IRN 000-39917. Je répète, 000-39917. En anglais, c'est à la page 00233843. Et en français, la page 1, c'est-à-dire 00874783. Avec votre autorisation, j'aimerais également montrer ce document à l'écran et le faire remettre au témoin pour qu'il identifie une personne. នៅក្នុងឯកសារនេះលោកធានអរមិនអនុញ្ញាតមន្ត្រីរដ្ឋបាលតុលាការទទួលឯកសារជាក្រដាស់ពីតំណាងតេបញ្ញាយកជូនសាកសួរពិនិត្យAlors, monsieur le témoin, c'est le nom qui est surligné en jaune sur votre document sur la première page. Il est écrit San Srun, alias Mil, chef du bureau des chauffeurs K12, et plus loin, date d'arrestation 8 mai 1978. Lorsque tout à l'heure vous avez identifié
Monsieur Mill sur l'autre document. S'agit-il ici également du nom que vous reconnaissez comme étant le chef de K12 sous lequel vous avez travaillé? Très bien. Il y a un élément sur lequel je voudrais insister là-dessus, c'est que sur les deux documents que je vous ai montrés, le nom de Mill apparaît sous le titre ministère ou bien bureau S71. Est-ce que vous aviez entendu parler de ce bureau S71 à l'époque où vous travailliez à K12 puis ensuite à K3? ខ្ញុំអត់ដឹងស71ក៏អត់ដឹងធ្វើបែបប្រធានមន្ត្រីក៏12ខ្ញុំដឹងគាត់ធ្វើប្រធានដឹងតែប្រធានខ្ញុំគាត់ធ្វើអីទៀតខ្ញុំអត់ដឹងហ្នឹងMerci J'ai entendu dans la traduction française de l'interprétation parler de S21, je parlais de S71. Est-ce que votre réponse concernait bien le bureau S71 et non pas le bureau S21? Est-ce que vous pourriez la répéter rapidement? បាទសំណួរនេះខ្ញុំឆ្លើយថាខ្ញុំស្គាល់ឈ្មោះមៀលប៉ុន្តែមិនដឹងក៏ដល់ធ្វើការដឹងតែប្រធានមន្ត្រីក៏12ទេប៉ុន្តែរឿងទៅអីស71នេះគឺខ្ញុំអត់ដឹងទេMerci.Tout à l'heure, la défense de Kusampan a cité un procès-verbal, celui de M. Ta Sot. C'est le procès-verbal E3-464. Et je voudrais simplement citer un passage, sans nécessairement vous montrer le procès-verbal en entier. Ce passage se situe en anglais à la page 5, en français à la page 5 également, et en khmer à la page 5 ou 6. Et c'est un commentaire que Tassot fait à propos de Pang et des bureaux K. Je cite, Pang était le responsable de tous les bureaux K, tels que K1, K2, K3, K4, K7 et K12. Et un peu plus loin, je cite, Pang recevait les ordres généraux de toutes les personnes haut placées, tels que Pol Pot, Yeng Sari, Kyu Sampan, Nun Chia, en fonction des spécialités de chacune des hauts dirigeants, entre parenthèses, les objectifs des tâches. Chacun des hauts dirigeants, pardon. Et un peu plus loin encore, Pang allait voir Kyu Sampan à K3 et Kyu Sampan allait aussi voir Pang à K7. Fin de citation. Pourriez-vous nous dire, monsieur, si vous avez jamais amené Kyu Sampan à K7 lorsque vous travaillez pour lui? ខ្ញុំអត់ដឹងថាប៉ងគ្រប់គ្រងមន្ត្រីទាំងអស់ហ្នឹងគឺខ្ញុំក៏អត់ដឹងដែរតែមកលើកដែលសំណួរដែលលើកឡើងឥឡូវនេះបានខ្ញុំដឹងថាប៉ងហ្នឹងគ្រប់គ្រងមន្ត្រីទាំងអស់ហ្នឹងពេលពីមុនមកខ្ញុំអត់ដឹងទេប
Est-ce que vous auriez vu par contre Pang venir au bureau 43? Dans la mesure où vous, vous en êtes évidemment informé, ou vous l'auriez vu, ou vous auriez vu son véhicule. Đây bằng khơi màu phóng thì giống như mình chám dòng dây thao bây giờ chám nhưng mà đã ăn khơi màu đấy bởi thật rằng hay là rừng sầm nuôi để xua nhưng mà rừng phóng để màu cỏ bấy nhưng mà để bàn chơi thao để khơi rừng sầm nuôi có để khơi nữa D'accord, je voudrais lire maintenant un passage de votre procès-verbal d'interrogatoire devant les enquêteurs des juges d'instruction. C'est le document E3-385. C'est à la page 7 dans chacune des trois langues. Et si je ne me trompe pas, Monsieur le Président, je ne crois pas que le témoin ait reçu une copie de la version Khmer de ce document lorsque la défense l'a interrogé. Donc je vous propose, pour faciliter les choses, de pouvoir lui remettre si vous n'avez pas d'inconvénient. Très bien, alors je vais simplement citer la page 7, à peu près au milieu de la page en français. Je cite, j'ai commencé à avoir peur à partir du moment où j'ai entendu parler de l'arrestation de Ta Mil et Pang, du remplacement des gens et des disparitions successives. À part Mil et Pang, de quel remplacement parlez-vous ici ou de quelle disparition? Est-ce que vous avez été informé que d'autres cadres du régime disparaissaient ou étaient arrêtés lorsque vous étiez à 4-3? บักลาโลกที่สมพรให้บันลือตอบัดจะครูนั้นก็ภัยคล้ายบันตะตะเปตีมวยตีปีที่ครูนั้นอังนอกมาโตยตอบ่ซั่นเด้อเชื่อถือไม่กําดังตะดังไม่เด้อพวกมันยลได้เรื่องนั้นบ่มันดังยังไม่ปะปั่นน่ะเอาโดยก่อนเยอะจังถ้าเด้อเอาคิดถือบาปตัวเองยังบ่ได้ถือบาปเด้อปั่นบ่คิดจับเนาะจับนี่ยังบ่ดังเด้อกรอยมาแต่ลือกิถานั้นตะไปลือกิถาหมอ Merci. Je vais maintenant vous poser quelques questions qui sont relatives à des sujets que nous avons déjà abordés devant cette chambre avec l'épouse de M. Kyu Sampan. Est-ce que vous pourriez nous dire, M. le témoin, si à 4-3 vous aviez assez à manger? Donc vous aviez assez de riz, par exemple? បាទឆ្អែតហូបឆ្អែតប៉ុន្តែមិនមានម្ហូបបីបួនមុខដូចយើងកំងតាមហាងឡូទេប៉ុន្តែវាមានមួយមុខមិនប៉ុន្តែមុខហូបឆ្អែតអស់ដួសទៀតអស់ដួសទៀតមកឆ្អែតដែរ
Et qu'en était-il des dirigeants? Avez-vous su s'ils recevaient le même type d'aliments que vous-même, puisque les cuisines étaient séparées, vous aviez dit? Très bien. Vous avez confirmé tout à l'heure qu'en arrivant à 4-3, vous y avez vu Nunchia, Lengsari et Sampan qui habitaient dans des maisons différentes et qui résidaient sur place. Madame So Sochit, qui est venue ici le 12 juin 2013, femme de Kisampan, a dit à 9h33 et 18 secondes, c'est une question qui lui était posée, Madame So Sochit, les hauts dirigeants sont-ils partis de 4-3 en 1976 et vous y ont laissé, vous et votre mari, à 4-3 réponse, Madame So Sochit, oui. Fin de citation. Donc je résume. L'épouse de Kusampan a dit qu'en 1976, il n'y avait plus que Kusampan et quelques autres personnes, mais pas d'autres leaders à 4-3. Vous avez dit dans vos déclarations devant les juges d'instruction et ici à l'audience, que quand vous êtes arrivé en 1978, Nunchia et Lengsari avaient encore une maison à 4-3. Est-ce que vous confirmez avoir vu Nunchia et Lengsari sur place dans leur maison? មានចល័តប៉ិនចង់និយាយថាផ្ទះគាត់មានអានឹងមែនប៉ិនគាត់ចាញ់ចូលមកសម្រាប់ក៏ខ្ញុំគាត់ដឹងដែរព្រោះផ្ទះគាត់មាន2 3កន្លែងអញ្ចឹងទៅគាត់ទៅសម្រាប់នោះមកយប់ពីយប់បងប៉ិនបើផ្ទះគាត់នៅកោ3នោះមានប៉ិនគាត់ចាញ់ចូលខ្ញុំធ្លាប់ឃើញប៉ិនបើឲ្យសម្រាប់រាល់យប់អត់ដឹងដែរMerci. Vous avez dit tout à l'heure que Seun, qui était le garde-corps de Kusampan, quand vous étiez son chauffeur, accompagnait Kusampan partout. Madame So Sochit, à l'audience du 10 juin, dans le projet de transcription à 15h39, a dit au contraire, quand il quittait 4-3, est-ce qu'il était accompagné du garde du corps? Sa réponse était non. Je voudrais maintenant lire un passage encore plus complet de votre procès-verbal, E3-385, c'est à la page 4 dans chacune des trois langues. Et vous avez dit ceci, il y avait un certain Heun qui a conduit pour Kusampa. Plus tard, on l'a envoyé conduire pour Lengsari plutôt. Et puis un peu plus loin, je connais Thorn, le garde du corps de Kusampan, bien sûr. Plus tard, on a muté le nommé Seun et on l'a envoyé remplacer Thorn, T-O-R-N. Alors, à partir du mois d'avril 1978, Kusampan avait moi-même comme chauffeur et Seun qui était son garde du corps. Donc tout d'abord, est-ce que vous confirmez que Seun accompagnait Kusampan partout, ou avant que Seun prenne ses fonctions, qu'un autre garde du corps accompagnait Kusampan dans ses déplacements? ហើយសំណួរដែលសួរថាឈ្មោះតូនមកអីហ្នឹងតើគាត់សួរលើកវែងឆ្ងាយអញ្ចឹងខ្ញុំនឹកឃើញខ្ញុំធ្លាប់ដឹងថាគេដូរពីមុនមកតើពេលយើងទៅដល់អញ្ចឹងគេដូរមនុស្សទៅតើអញ្ចឹងដឹងថាគាត់ហ្នឹងប៉ិនឲ្យស្គាល់គាត់ចិត្តស្និទ្ធអត់ទេអញ្ចឹងនិយាយថាគាត់ដូរទៅគាត់ទៅនៅនឹងទៅនៅណាទៅប៉ិនតើពេលយូរយូរឃើញជួបគ្នាម្ដង
ហើយក្រោយមកបាត់ខ្ញុំក៏មិនបានសួរតើគាត់រំលឹករឿងនេះខ្ញុំក៏អត់នឹកអត់ឃើញទេតែម្ដងមើលឯកសារនោះនិយាយទៅបាននឹកឃើញអូវាយូរឆ្នាំពេកទៅហើយOui, je vais probablement vous rafraîchir encore un peu plus la mémoire, monsieur le témoin, parce que je voudrais me référer à nouveau au document que je vous ai remis tout à l'heure. C'est le document E3-858. C'est une liste du personnel des bureaux K, sans doute établi à S21 en 1978. Et je voudrais m'en référer à la première page en khmer de ce document que vous avez, à la page 2 en français et à la page 2 en anglais, sous le titre Bureau K3. Il est écrit ceci en fin de page pour ce qui concerne le français. Premièrement, Thorn est un garde du corps de Bangham. Il est venu de Phumthmai, Chaisen, région 103. Deuxième nom, Hun est un garde du corps de Bangham. Il est venu de la région 103. Et troisièmement, Sun est un garde du corps de Bangham. Il est venu de la zone nord-est. Il fait partie de la minorité ethnique Chok. Fin de citation. Est-ce qu'il s'agit bien des mêmes Sun et Thorn? Et peut-être vous rappelez-vous maintenant de ce Heun également, dont vous avez parlé devant les juges d'instruction. Est-ce qu'il s'agit bien de ces personnes-là dont vous avez parlé aux enquêteurs? បាទឈ្មោះនោះឈ្មោះតូនហ្នឹងប៉ិនខ្ញុំអត់បានទៅតួនគាត់ទេគឺខ្ញុំមកនោះហ្នឹងគឺឃើញសឿនហើយប៉ិនសឿនហ្នឹងប្រាប់ថាដើមមុនគេឲ្យតូនហ្នឹងនៅមុនហើយហឿនហ្នឹងក៏ដូរឈ្មោះហឿនហ្នឹងគឺគាត់ដូរជាមួយខ្ញុំដែរតែពេលខ្ញុំទៅដល់ហ្នឹងគេឲ្យចាត់តាំងខ្ញុំឲ្យបើកឡានជូតគាត់ហ្នឹងEst-ce que le Sun qui figure en troisième position dans l'extrait que j'ai lu est bien le garde du corps avec lequel vous avez travaillé pendant que vous étiez chauffeur? Il était garde du corps de Kusampan. Est-ce que c'est bien juste? Alors avant peut-être l'interruption, Monsieur le Président, si je peux, au-dessus de ce même document, sous le titre Bureau K3, il y a quatre noms. Il y a le nom de Teung. Il est dit qu'il est garde du corps d'homme numéro 2. Je vous passe les détails d'origine. Il y avait Sot, garde du corps de homme numéro 2. Dan, garde du corps de homme numéro 2. Et Ron, ou Ran, R-O-R-N, garde du corps d'homme numéro 2. Que pouvez-vous nous dire de ces personnes? Vous avez déjà parlé de Sot. Est-ce que vous avez rencontré Teung, Dan et Ran durant la période où vous avez travaillé pour Kusampan? Ils étaient bien gardes du corps du frère numéro 2. ដូចមិនសូវចាំទេប៉ុន្តែឈ្មោះហ្នឹងមានខ្លះដូចជាពេជ្រពេលខ្ញុំហើយអត់ចាំមកលោកបដល់សប្តាហ៍នេះអត់ចាំហើយបែកគ្នាយូរទៅទៅអត់ចាំហើយមិនបានទំនាក់ទំនងអញ្ចឹងទៅភ្លេចអោះឈ្មោះនេះជាប្រហែលតើគាត់លើកអញ្ចឹងទៅប្រហែលប៉ុន្តែអត់ចាំថាចាំពិតប្រកបអត់ទេមិនដឹងជាមានឬមិនមានខ្ញុំជម្រាបត្រង់អញ្ចឹងមកPeut-être une toute dernière question. Alors, concernant le bureau K1, je vous demande de tourner
de vous référer à ce qui est écrit en dessous du bureau K1 sur ce même document, à la toute première page. Il y a deux noms, les deux premiers qui apparaissent, Bang Lin, et le responsable général des bureaux K1 et K4. Et on dit que sa femme Sem est venue du secteur de la zone nord. Et deuxièmement, Bang Tan. On dit qu'il était chef du bureau K1, qu'il était venu de la zone nord-est. Est-ce que vous avez entendu ces noms-là lorsque vous travaillez pour Kyu Sampan au bureau K3? Donc ce sont deux personnes qui travaillent au bureau K1. Lưu thằng Pi nữa. Bà ông quân lục làm nàng tại bên nhà, ông quân xã xây là nít đào phìl sầm ra hay, mẹ bà ca sầm ra một phìl này ti, cha phìl đi tới hồ đầm mong bay, rồi mà chuyên cho bên nhà mình một tọt cái nhà ca sầm ra ca, quân trai rồi bà ta là ca, rồi mua đào cái sầm ra nơi của tục sầm ra thì mẹ bà xã xây đường này kiếm đi, đào xã xây lúc nít nơi nông lòng phìl chụp sầm ra, nhưng ông chỉ có từ lọ một căn cái lại bao thải cam là không tục xã mà ca như vậy, nơi bên liền mong bay. Some crack show.